រឿងមាតកណ្ឌលីព្រះបរមសាស្តាទ្រង់បានប្រារព្ធនៅមាតកណ្ឌលីដែលជាកូនរបស់ព្រាហ្មណ៍កំណាញ់ម្នាក់នៅក្នុងក្រុងសាវត្ថីព្រោះព្រាហ្មណ៍ជាបិតាជាមនុស្សកំណាញ់ស្វិតទើបគាត់ធ្វើទំហូដោយខ្លួនឯងឲ្យកូនគាត់ពាក់នៅពេលដែលមាតកណ្ឌលីឈឺធ្ងន់ព្រាហ្មណ៍ជាបិតាមិនបានទៅរកគ្រូពេទ្យ មកជាបាលជំងឺឲ្យកូនគាត់ទេព្រោះគាត់ខ្លាចអស់ទ្រព្យសម្បត្តិរបស់ខ្លួននៅថ្ងៃដែលមាតកណ្ឌលីជិតនឹងមរណៈនោះព្រាហ្មណ៍ជាបិតាបានលើកកូនឲ្យដេកអស់សេចក្តីសង្ឃឹមតែម្នាក់ឯងនៅរបៀងផ្ទះខាងក្រៅសម័យនោះព្រះសាស្តាទ្រង់បានបញ្ចេញព្រះរស្មីទៅ ដើម្បីឲ្យមាតកណ្ឌលីបានឃើញមាតកណ្ឌលីឃើញព្រះរស្មីនៃព្រះអង្គហើយក៏កើតសេចក្តីជ្រះថ្លាយ៉ាងខ្លាំងក្នុងមួយរំពេចនោះស្រេចហើយក៏បានធ្វើមរណកាលទៅនៅពេលនោះឯងហើយបានទៅកើតនៅក្នុងឋានតាវតឹងទេវលោកក្រឡេកមើលមកឃើញឪពុករបស់ខ្លួនដែលកំពុងតែសោកសៅយំស្រែកបោកខ្លួនយ៉ាងខ្លាំងទើបចុះពីទេវលោកមកដើម្បីជួយសង្គ្រោះដល់ឪពុករបស់ខ្លួន ឲ្យបានរួចផុតអំពីសេចក្តីទុក្ខសោកសៅនោះហើយបានធ្វើឲ្យគាត់លះបង់សេចក្តីកំណាញ់ផុតចេញពីខន្ធសន្តានឲ្យកើតសេចក្តីជ្រះថ្លាក្នុងព្រះពុទ្ធសាសនាហើយក៏ត្រឡប់ទៅកាន់ឋានទេវលោកវិញលោកព្រឹកឡើងព្រាហ្មណ៍ជាឪពុកបានទៅអារាធនានិមន្តព្រះសង្ឃ មានប្រពន្ធជាប្រធានឲ្យទទួលភត្តាហាក្នុងផ្ទះរបស់ខ្លួនគឺមាតកណ្ឌលីគ្រាន់តែធ្វើចិត្តឲ្យជ្រះថ្លាចំពោះប្រពន្ធជាម្ចាស់តែម្យ៉ាងប៉ុណ្ណោះមិនបានធ្វើកុសលអ្វីដទៃក្រៅអំពីនេះទេក៏ស្រាប់តែបានទៅកើតនៅឯឋានទេវលោកព្រះបរមសាស្តាទ្រង់បានអធិដ្ឋានឲ្យមាតកណ្ឌលីទេវបុត្រចុះមកសម្ដែងរឿងពិតដល់ព្រាហ្មណ៍ជាឪពុកនិងពួកមហាជនបានឃើញជាក់ស្ដែងហើយព្រះអង្គទ្រង់ត្រាស់គាថានេះថាមេណោព